The Voice Kid Cambodia ឧបត្ថម្ភផ្ដាច់មុខដោយរថយន្ត Mazda នេះជាកុមារីមួយរូបមានអាយុ11ឆ្នាំនាងមានស្រុកកំណើតនៅក្នុងរាជធានីភ្នំពេញកុមារីម្នាក់នេះបានសម្រេចចិត្តចូលរួមវគ្គជំរុះដំបូងនៅខេត្តកំពង់ចាមមើលទៅនាងស្អាតមាំមួនស្វាហាប់និងរស់រវើកតែម្ដងជំរាបសួរអ្នកខ្ញុំឈ្មោះហៀងមួយគៀងអាយុ11ឆ្នាំរៀននៅសាលាសវណ្ណភូមិរៀនថ្នាក់ទី4រាល់ថ្ងៃខ្ញុំមានបងប្អូន2នាក់ហើយខ្ញុំគឺជាកូនទី1អារម្មណ៍មិនដែរពេលចូលដល់វគ្គ Apply Audition មានអារម្មណ៍ថាសប្បាយចិត្តដែលអាចដល់វគ្គ Apply Audition បានចឹងហើយអ្នកណាជូនមកគៀងហួយថ្ងៃនេះម៉ាក់អ្នកជូនមកម៉ាក់ជូនមកណាហើយបងស្រីមិនដែរឃើញកូនមកជាប់ចូលដល់វគ្គ Apply Audition សប្បាយចិត្តអត់ពេលគេទេមកថាខ្ញុំអាចឡើងទៅវគ្គ blind audition ហ្នឹងស្រេចឡើងផ្អើវិញទុកមកធ្វើស្អីខ្ញុំអត់ដឹងស្មានថាខ្លួនឯងអាចឡើងដល់វគ្គ blind audition បានទេហើយចេះប្រហែលបាត់រួមមកត្រៀមដែរបានចូលរួមក្នុងកម្មវិធីប្រឡង The Voice Kids ហ្នឹងគាត់ដូចជា10 20បាត់ដែរដល់20បាត់ដែរចាព្រោះថាអីប៉ាគាត់តែងតែដាក់បាត់ឲ្យខ្ញុំច្រៀងព្រោះស្អីគាត់ចង់ឲ្យខ្ញុំមានសម្លេងល្អអីចឹងណាអូចាំមកឯហ្វឹកហាត់សម្លេងហ្នឹងយូរហើយនៅផ្ទះហ្នឹងអញ្ចឹងបងស្រីដែរស្ដាប់កូនច្រៀងហ៎ស្ដាប់ហើយសម្លេងមិនដែរមើលទៅសំរុំអាចប្រគួតប្រជែងមួយកុមារកុមារតីបានអត់ទៅរួចបងណាអាយអូអរគុណម៉ាក់ហើយនឹងប៉ាដែរគាត់ខំប្រឹងមកហើយក៏គាត់តែងតែលើកទឹកចិត្តថាគៀងខំប្រឹងហើយក៏ថាកុំភ័យកុំភ័យក៏តែងលើកទឹកចិត្តខ្ញុំរហូតឥឡូវមើលជូនពរកូនស្រីតិចមកបងតិចទៀតឡើងជ្រៀងហីចាជូនពរឲ្យកូនទទួលបានជោគជ័យអរគុណម៉ាក់ដែលជូនពរកូនកូននឹងខំប្រឹងឲ្យអស់ពីសមត្ថភាពណាងាយប្រឹងប្រែងណាបងណាចាឲ្យខ្លាហានឡើងណាស៊ូស៊ូដើម្បីឲ្យខូចតែ3យើងគុំមួយតង់នេះមកកូនចាអញ្ចឹងយើងត្រូវធ្វើម៉េចយើងថាតែជ្រៀងឲ្យព្រោះខ្លាហានហើយត្រូវតែចេញសមត្ថភាពឲ្យអស់ដើម្បីឲ្យទស្សនិកជនទាំងអស់ដល់ហូឲ្យគណៈកម្មការដើម្បីជំរុញទឹកចិត្តឲ្យខូចទាំង3គុំមួយតង់នេះមកកូនតាមចេញដំណើរយើងចាខ្ញុំនឹងខំប្រឹងឲ្យអស់ពីសមត្ថភាពដើម្បីយកជីលីភីឲ្យបានសម្រាប់ខ្ញុំនិងសម្រាប់ប៉ាម៉ាក់ខ្ញុំខ្ញុំត្រូវតែស៊ូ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 គេនេះមីក្រូស្នាងល្អណាស់មួយណាគេដាក់ស្នាងល្អមួយស៊ូMeta thai
ខ្ញុំបានផ្ញើលើភ័ក្រនោះល្អឈ្មោះអីអាយុប្រហែលខ្ញុំឈ្មោះហៀងមួយគៀងអាយុ11ឆ្នាំរៀននៅសាលាសវណ្ណភូមិរៀនថ្នាក់ទី6នៅភ្នំពេញហើយនៅរាជធានីភ្នំពេញអូខេចាមួយគៀងអាយុ11ឆ្នាំចាវ៉ាវអាយុ11ឆ្នាំខ្ពស់មែនតើភាគច្រើនពេលខ្ញុំប្រាប់គេថាខ្ញុំអាយុ11ឆ្នាំគេអត់ជឿគេថាបើ13 14 15មិនគេជឿញ៉ាមិញដូចគ្នាអូសំឡេងខ្លាំងម៉េអឺម៉ាក់ពហៀនអូម៉ាក់អ្នកចម្រៀងអត់ទេម៉ាក់អឺរបៀបថាគាត់ចេះតិចតិចដែរព្រោះដោយសារអីម៉ាក់ខ្ញុំគាត់ម៉ាក់ខ្ញុំគាត់ជួយចិត្តខាងច្រៀងមែនតើពេលខ្លះខ្ញុំអឺម៉ាក់គាត់អ្នកពហៀនពេលខ្លះទៅខ្ញុំច្រៀងហើយប៉ាគាត់អ្នកជួយស្ដាប់ចឹងទៅគាត់ជួយប្រាប់ថាកន្លែងណាខុសកន្លែងណាខ្លួនឯងអីចឹងណាអូចាអញ្ចឹងក្មួយមានអឺគ្រូបង្វឹក2អ្នកដល់ប្រកែមែនតើនៅផ្ទះចាអញ្ចឹងរាល់ពេលដែលការស្រែកច្រៀងរបស់ក្មួយគឺគាត់បានជួយតម្រែតម្រង់អញ្ចឹងហើយធ្វើឲ្យក្មួយក្លាហានក្នុងការស្រែកច្រៀងនៅក្នុងថ្ងៃនេះការច្រៀងរបស់ខ្មួយគឺមិញអត់ដឹងថាកន្លែងណាដែលស្ដាប់ទៅទើសតិចគឺខ្មួយធ្វើបានល្អមែនតើសូមសរសើរមិញសូមសរសើរអរគុណអរគុណចាមួយគៀងសំឡេងមានកម្លាំងខ្លាំងមែនតើហ្មងណាចាសំឡេងខ្លាំងមែនតើហើយមិញសរសើរនៃការរៀបចំខ្លួននេះចាម៉ាក់ដែលរៀបចំខ្លួនឲ្យរៀបចំខ្លួនឲ្យប្រកែខាងសំលៀកបំពាក់អញ្ចឹងហ៎អូម៉ាក់ប្រកែខាងសំលៀកបំពាក់ប្រហាត់ជ្រៀងឲ្យប្រកែខាងសំលៀកបំពាក់ទៀតណ៎ចាអូប្រកែមកចប់ហ្មងនិយាយទៅហើយមិញសរសើរហ្មងក្មួយឡើងមកជ្រៀងហ្នឹងដោយភាពក្លាហានឲ្យមកទៅសុបាយខ្លាំងមែនទេហ្មងសុបាយព្រោះសារអីម៉ាក់គាត់នៅចាំឲ្យប៉ានៅខាងនោះម៉ាក់គាត់នៅក្នុងនោះឲ្យប៉ាគាត់មកមើលព្រោះសារអីគាត់ចង់ឃើញផ្ទាល់ចាចានេះលើកទី1ណាសម្រាប់ការចូលលើកទី2អូនតែជាប់ទី1ពេលបន្ទាប់មួយទៀតបរាជ័យព្រោះដោយសារអីការខ្ញុំការហ្នឹងខ្ញុំច្រៀងបទអង់គ្លេសហើយការហ្នឹងខ្ញុំអត់ចេះអង់គ្លេសខ្ញុំចេះតែច្រៀងប្លុបប្លុបអីបានទេថាដឹងខ្លួនឯងដែរណ៎ចាដឹងព្រោះដោយសារអីសុំបីតមកពាកមួយម៉ាត់ក៏ខ្ញុំអត់ដឹងថាខ្ញុំនិយាយថាម៉េចផងហ្នឹងចាឥឡូវចេះអង់គ្លេសអត់ឥឡូវចេះតិចតិចដែរព្រោះដោយសារអីឥឡូវខ្ញុំឡើងឋានៈអីអញ្ចឹងណ៎ចាចាអញ្ចឹងយើងមានអីធម្មតាតមកពេលយើងខំប្រឹងទៅយើងអាចនិយាយបានយើងអាចធ្វើបានហើយអញ្ចឹងដល់ចាមូលហេតុអីថ្ងៃនេះយកបទចម្រៀងមកបទនេះយកមកបកស្រាយព្រោះដោយសារអីខ្ញុំហ្វេនបងពិតិហើយខ្ញុំឆ្លាញ់បទនឹងខ្លាំងណាស់ឆ្លាញ់បទនឹងខ្លាំងណ៎ចាអញ្ចឹងស្រឡាញ់ខ្លាំងបើសិនធ្វើអត់ធ្វើបានល្អនឹងជារឿងមួយប៉ុន្តែដល់ពេលក្មួយប្រកែស្រឡាញ់ហើយអាចធ្វើបានល្អក្នុងបទចម្រៀងមួយបទនឹងកន្លែងចំណុចសំខាន់សំខាន់គឺក្មួយធ្វើបានល្អចាចាអញ្ចឹងហើយឥឡូវនឹងពិបាកចិត្តហើយដល់ពេលធ្វើបានល្អអញ្ចឹងពិបាកវិញណាពិបាកចិត្តអត់ដល់ពេលខូចដល់តែ3នេះចាពិបាកដែរចង់យកទាំង3តែគេឲ្យយកតែមួយហ្នឹងមួយហៀងមួយហៀងចាយើងអាចទៅជប៉ុនមួយគ្នាបានទេនិយាយទៅបើសិនជាក្មួយខ្លៃពូអត់និយាយច្រើនទេពូអត់ចាំបាច់និយាយច្រើនទេចាប៉ុន្តែក្មួយអាចប្រើអារម្មណ៍ស្ទង់ពីចិត្តនឹងបេះដូងរបស់ពូបានហើយថាពូចង់នាំក្មួយទៅណាខ្លះភាពជោគជ័យនៅចាំក្មួយច
ាដរាបណាក្មួយមានពូជាអ្នកណែនាំអូខេឥឡូវនេះជាពេលវេលាដែលក្មួយត្រូវធ្វើការសម្រេចចិត្តថាតើទៅខុសជាមួយណាសម្រេចចិត្តចាស្វាគមន៍ដល់ធីមសូណូចាមានអារម្មណ៍ថាក្របពេជ្រកាន់តែធ្លាក់មកបណ្ដាបណ្ដាហើយស្រោចទឹកត្រូវគេស្រោចទឹកត្រូវរបស់គេណ៎ចាឃើញមុខខ្ញុំសើចណាខ្ញុំសប្បាយចិត្តជំនួសបងតែខ្ញុំកំពុងតែខូចចិត្តអើយអីកុំខូចចិត្តអីឥឡូវធ្វើម៉េចឲ្យអីបាត់ខូចចិត្តអើយវាខ້ອຍកងបាំងជួបគ្នាដែរសោះណាអញ្ចឹងហ៎ចាចឹងចាំវាក់ក្រោយចាំធ្វើឲ្យមិញសប្បាយចិត្តវិញណាចាអូខេចាំធ្វើឲ្យបានល្អជាងនឹងទៀតណាបានល្អ Yes មកសុំអោបមួយបំណាច់នឹងការស្រឡាញ់ឲ្យអត់បានសុំអោបមួយឲ្យអស់ចិត្តអូខេមួយហៀងពូមានកាដូជូនវ៉ាវស្អាតមែនតើជាមកតទៀតណាចាអូខេថែទាំសុខភាពមួយហៀងចាចាអរគុណជម្រាបលាមីងជម្រាបលាមីងមកពូជូនបាយបាយមេរបស់គាត់ធ្វើខ្ញុំពេញចិត្តមែនទែនដូច្នេះហើយទើបខ្ញុំមិនអនុញ្ញាតឲ្យគាត់ទៅធីមដតៃបានឡើយខ្ញុំទៅតែស៊ូដើម្បីយកគាត់ចូលក្នុងធីមរបស់ខ្ញុំហើយបានកែឯងដល់តែ3ទៀតអូយអបអសាទររំភើបចិត្តមែនទែនអញ្ចឹងកូនខំប្រឹងប្រែងបន្តទៀតណាកូនណាអូខេជួបគ្នានៅឱកាសក្រោយទៀតវគ្គបន្តចាអរគុណអាយអាយឡើងសោះសាច់ឯងហើយសោះសាច់ពួកមើងយើងពួកសោះសាច់តែម្ដងនិយាយទៅក្ដារហ្នឹងបើគេស្រោចទឹកត្រូវរបស់គេមែនណាស្រោចហើយឯងស្រោចហើយអូនស្រោចហើយឯង The Voice Kids Cambodia រដូវកាលទី2